ជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញសិក្ខាកាមបើកព្រះកម្ពីពងសាវដាខ្សាច់ខ្សែទី2ចម្ពោះ19មួយចាប់តែម្ដងនៅពេលដែលជួបជាមួយនឹងតុកលំបាក់ធំប៉ិនភ្នំព្រះបាទហេសេកៀយកបងវិច្ទុកធំនោះទៅលាតត្រដាងនៅចម្ពោះវត្តមានរបស់ព្រះជាម្ចាស់ត្រង់ជឿថាព្រះជាម្ចាស់ជាជុនឯកទេសចេះដោះស្រាយតុកលំបាក់របស់ត្រង់បានប្រសើរជាងអ្នកប្រាជ្ញាណាណាទាំងអស់ ព្រះបាទហេសេកៀមានភិរិយតូលថ្វាយទុកលម្បាក់ដល់ព្រះជាម្ចាស់ដោយជំនឿព្រះជាម្ចាស់មានភិរិយដោះស្រាយបញ្ហាទាំងនោះដោយយល់ដល់ព្រ êmes បរិសុទ្ធរបស់ព្រះអង្គតើលោកអ្នកកំពុងជួបជាមួយនឹងបញ្ហាអ្វីមួយនៅក្នុងជីវិតលោកអ្នកតើបញ្ហានោះធំប៉ុណាទៅចូលយកមកលៀតត្រដាងនៅចំពោះព្រនិតព្រះជាម្ចាស់នៅក្នុងព្រ êmes ព្រះអម្ចាស់យេស៊ូវចុះ នោះត្រង់នឹងដោះស្រាយតាមជំនឿរបស់លោកអ្នកដើម្បីបញ្ជាក់សេចក្តីនៃមេរៀនរបស់យើងសូមលោកអ្នកត្រៀមប៉ាកានិងសៀវភៅស្រង់ចំណុចគន្លឹះគន្លឹះដែលលោកគ្រូកុងវីលគុងផនឆុនបកស្រាយដូចតទៅកំពុងសាវតាខ្សែទី2ចម្ពោះ19ប្របាទហេសេគីយ៉ាឡើងក្រងរៀបក្នុងគ្រាដែលនគរកំពុងជួបប្រទេសជាមួយនឹងគ្រោះថ្នាក់ដោយមិនដឹងថាថ្ងៃមុខនឹងទៅជាយ៉ាងណាឡើយ នៅក ois អ il ភៀកខ ੰਜ ើងបានធ្លាក់ទៅក្នុងកណ្ដាប់ដៃស្ដេចអាសឺបាត់ទៅហើយ Penis ស្ដេចអាសឺនោមកងទ័ពចូលមកដល់ទ្វារកំផែងក្រុងយេរូសាឡឹមពួកមន្ត្រីរាជការកងទ័ពនិងបជាប្រវត្តិភ័យញ័រច្របរប៉ុន្តែបំណោះរាបសាគេជាមេទ័ពធ្វើការខុសឆ្នាប្រមាថដល់ព្រះជាម្ចាស់និងប្រមាថដល់ស្ដេចហេសេកៀរាបសាគេអួតថាគ្មានព្រះណាអាចទប់ទល់នឹងស្ដេចអាសឺបានទេ ព្រះបាទហេសេគីយ៉ាមានការជ្រួលច្របល់ក្នុងចិត្តខ្លាំងណាស់ពីព្រោះស្ថានភាពនយោបាយកំពុងធ្លាក់ចុះដណ្ដាបយ៉ាងធ្ងន់ធ្ងរពេលនោះព្រះបាទហេសេគីយ៉ាបានអំពីអ៊ាវនីវរោគព្រះជាម្ចាស់ពងសាវតាខសាក់ខ្សែទី2ចំពូក19ខ1លូកាស្ដេចហេសេគីយ៉ាបានស្ដាប់ពីទឹកនោះហើយនោះទ្រង់ក៏ហែកប្រពោះហើយស្លៀកពាក់សម្បុរថ្មីចូលទៅក្នុងព្រះវិហារនៃព្រះយេហូវ៉ា ការហេតុប្រពោះបញ្ជាក់ថាមានការពិបាកចិត្តយ៉ាងខ្លាំងក្នុងពេលដែលមានទុក្ខលំបាកនេះស្ដេចហេសេកាចូលទៅក្នុងដំណាក់របស់ព្រះដំណាក់ព្រះជាកន្លែងដែលមនុស្សគ្រប់រូបចូលទៅជួបជាមួយនឹងព្រះអង្គក្នុងគ្រាជ្រួលច្រាលព្រះជាម្ចាស់រុងចាំស្ដាប់សេចក្តីអរិធានរបស់យើងពេលយើងមានទុក្ខលំបាក copy រួចត្រង់ចិត្តអេលីកិមជាអកញាវាងនិងសិបណាជាស្មៀនលួងឲ្យពួកចាស់ទុំក្នុងពួកសង្ឃ ឲ្យស្លាកពាក្យសម្ពុតថ្មីទៅឯហ៉ារ៉ាអេសៃជាកូនអាម៉ូសកិរិយាដែលប្របាត់ហេសេគីយ៉ាបានប្រព្រឹត្តត្រឹមត្រូវនៅចំពោះព្រនិតរបស់ព្រះជាម្ចាស់យើងតែងគិតថាមនុស្សសម័យដើមជាមនុស្សព្រៃគ្មានវប្បធម៌អរិយធម៌អ្វីសោះឡើយមិនតែប៉ុណ្ណោះយើងគិតថាមនុស្សរស់បាត់ថ្ងៃនៅក្នុងសម័យជឿនលឿនប្រកបដោយវប្បធម៌និងអរិយធម៌ខ្ពង់ខ្ពស់បើប្រៀបធៀបប្របៃនេះទំនៀមទម្លាប់វប្បធម៌អរិយធម៌ សម័យព្រះបាទហេសេកៀជាមួយនឹងសម័យយើងសព្វថ្ងៃខ្ញុំយល់ថាសម័យស្ដេចហេសេកៀប្រហែលជាមានវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្ពងខ្ពស់ជាងយើងសព្វថ្ងៃនេះខ្ញុំហ៊ានសន្និដ្ឋានយ៉ាងដូចនេះពីព្រោះព្រះបន្ទូលរបស់ព្រះអង្គសម្ដែងថានៅពេលដែលគេមានទុក្ខលំបាកស្ដេចហេសេកៀបែរប្រเภทទៅរកជំនួយពីព្រះជាម្ចាស់ចោះសង្គមយើងសព្វថ្ងៃនៅពេលដែលគេមានទុក្ខលំបាកតើគេបែរទៅរកព្រះជាម្ចាស់ដែរឬទេ គ្មានសោះតែម្ដងនៅពេលដែលគេមានទឹកលុមាក់ស្ដាច់នាមើនមន្ត្រីគ្រប់ជាន់ថ្នាក់មិនបានទៅសួរយុបលពីត្រង់ទេទុយទៅវិញគេនាំគ្នាសួរយុបលដល់មនុស្សដែលគេយល់ថាជាអ្នកប្រាជ្ញលឺពីនោះទៅទៀតគេសួរគ្រូហោដែលជាមនុស្សយកសក្តីពូធពោមកធ្វើជាកាពះរបស់ខ្លួនដូច្នេះមនុស្សជាតិចេះតែនាំគ្នាដើរឃ្លាតចាកឆ្ងាយពីផ្លូវរបស់ព្រះជាម្ចាស់ជារៀងរាល់ថ្ងៃ អាយបញ្ហានៅក្នុងលោកក៏កាន់តែធំឡើងជំរងចម្រាស់ឡើងពិបាកដោះស្រាយខ្លាំងឡើងខ្លាំងឡើងរាជក្រមជំនុំដែលរាប់ថាជាអ្នកជឿដល់ព្រះជីមាចមិនបានបែរទៅរោព្រះជីមាចមុននឹងគេដោះស្រាយវិបត្តិអ្វីមួយតាមវិធីរបស់មនុស្សលោកដែរនៅពេលយើងជួបប្រទេសនឹងទុកលម្បាទោះទុកលម្បានោះជារឿងនយោបាយ ជារឿងសាសនារឿងសង្គមរឿងសេដ្ឋកិច្ចរឿងពាណិជ្ជកម្មឬបញ្ហាបែបណាក្ដីចូលយើងបែរទៅរកព្រះជីមាចាស់ដើម្បីទ្រង់ជាអ្នកឯកទេសអាចដោះស្រាយគ្រប់វិបត្តិនៅក្នុងសង្គមមនុស្សការស្វែងរកយល់ពីមនុស្សដែលយើងរាប់ថាជាអ្នកប្រាជ្ញដើម្បីដោះស្រាយបញ្ហាធ្វើសង្គមមនុស្សរឹងរត្តដើរឃ្លាតឆ្ងាយទៅឆ្ងាយទៅពីបំងផតិរបស់ព្រះជីមាចាស់ចំពោះមនុស្សលោកដែលទ្រង់បង្កើតឲ្យຮູ້នៅលើផែនដីនេះ សប de ្តាហ៍ថ្ងៃយើងត្រូវការព្រះជិមចាស់ជាងពីលណានាទាំងអស់នៅពេលព្រះបាទហេសេកៀជួបវិបត្តិផ្នែកនយោបាយទ្រង់បែរតរោព្រះជិមចាស់ទ្រង់បញ្ជូនប្រតិភូមួយក្រុមទៅសួរយុបលពីហរ៉ារបស់ព្រះមួយរូបនាមលោកអេសាយខ3ដល់ខ5គេក៏ជម្រាបដល់លោកថាហេសេកៀទ្រង់មានបន្ទុកដូចនេះ ថ country... ្ងៃនេះជាថ្ងៃមានសក្តីវេតនីសក្តីបញ្ញផ្ចាល់និងសក្តីដំណាលប្រៀបដូចជាកូនក្រពខែហើយតែគ្មានកម្លាំងនឹងសម្រាលមកសោះប្រហេលជាព្រះយេហូវ៉ាជាព្រះនៃយើងទ្រង់នឹងលឺអស់ពីាកទាំងប្រមាណរបស់រាសັບកេនេះដែលស្ដេចអាសឺជាជាវាយកេបានຈັດឲ្យមកប្រកួតនឹងព្រះដ៏មានប្រជញ្ញឫទ្ធិនៅហើយនឹងបន្តដល់គេដោយព្រោះពីាកទាំងនេះដែលព្រះយេហូវ៉ាជាព្រះនៃលោកបានលឺហើយតិដឹងដូច្នេះសូមអធិដ្ឋានឲ្យសំណល់ ដានោសោចុនោះពួកចំណិតរបស់ស្ដេចហេសេគៀក៏មកអៃអេសាយលោកចាត់គេឲ្យទៅហូរ៉ាអេសាយសូថាតើព្រះយេហូវ៉ាជាព្រះនៃលោកបានលើរាបសាកេពូលទាស់នឹងទ្រុងដៃនេះទេពាក្យមួយទៀតគឺព្រះយេហូវ៉ាជាព្រះនៃលោកប្របាទហេសេគៀស្គាល់ព្រះជាម្ចាស់ដែរតែមិនបានស្គាល់ប្រអងច្បាស់ណាស់ណាទេទោះជាយ៉ាងនោះក៏ដោយប្របាទហេសេគៀស្វែងរកផាតិបំនាំរបស់ព្រះពេលដែលទ្រង់ជួបប្រទេសជាមួយនឹង វិបត្តិនយោបាយពងសវដាខ្សែទី2ចំពូក19ខ6និងខ7ហើយអេសាយលោកមានប្រសាសន៍ថាត្រូវឯអ្នករកគ្នាទูลដល់ច िवा យរបស់អ្នកថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះកុំឲ្យខ្លាចំពោះពាក្យសម្ដីដែលឯងបានឮជាពាក្យដែលពួកបំរើរបស់ស្ដេចអាសឺបានប្រមាថដល់អញនោះឡើយមើលអញនឹងបដាលគណិតវាឲ្យសម្ដេចនឹងទទួលទ្រស្រុកវាវិញដោយបានឮតំណែងមួយ រួយអញនឹងឲ្យវាដួលស្លាប់ដោយដាវនៅក្នុងស្រុករបស់វាទៅបទតនីយរបស់អរ៉ាអ៊ីសាយបានសម្ដេចចេញជារូបរៀងឡើងក្នុងពេលឆាប់ឆាប់ខាងមុខនេះលោកពូលលើកទឹកចិត្តដល់ប្រบาทហេសេគីយ៉ាកុំឲ្យខ្លាចចំពោះពាក្យសម្ដីដែលឯងបានឮជាពាក្យដែលពួកបាវបំរើរបស់ស្ដេចអសើបានប្រមាថដល់អញនោះឡើយអញឮពាក្យដែលគេប្រមាថដល់អញហើយអញនឹងដោះស្រាយរឿងនេះដោយខ្លួនឯងសូមឯងឈប់ព្រួយបារម្ភចាប់ពីពេលនេះតទៅ លោកអ្នកបងប្អូនអើយពាក្យខាងលើជាព្រះបន្ទូលដែលព្រះជីមាចបង្រៀនឲ្យកូនរបស់ព្រះអង្គគ្រប់រូបនៅវិធីដោះស្រាយជាមួយនឹងសត្រូវរបស់យើងយើងមិនចាំបាច់សងសឹកតាមវិធីនិងពេលវេលារបស់យើងទេបើយើងឆ្លើយតបជាមួយនឹងសត្រូវរបស់យើងតាមចិត្តក្តៅខឹងយើងជොបជឿដល់ព្រះជីមាចថាទ្រងអាចដោះស្រាយរឿងនោះបានទៀតហើយឥឡូវតផលនៃដំណោះស្រាយរបស់យើងផ្ដាល់អាចសម្រេចបានក្នុងរយៈពេលខ្លីប៉ុណ្ណោះបញ្ហានោះមិនតាន់ស្លាប់ទេ គឺកំពុងលូននៅក្រោមដីថ្ងៃមួយត្រូវទឹកត្រូវកម្ដៅថ្ងៃនឹងដុះឡើងវិញលូដោះល្អជាងមុនទៅទៀត som យើងទុកឲ្យព្រះជាម្ចាស់ដោះស្រាយសត្រូវរបស់យើងតាមម៉ាថាយបាយនិងពេវលីរបស់ព្រះអង្គចុះឥឡូវសំមើលសម្បត្តិគំរាមកំហែងរបស់រ៉ាសាប់គេខ8ដល់ខ9អេរ៉ាបសាប់គេក៏ទទួលទៅរោគស្ដាច់អាសើឃើញកំពុងតែច្បាំងនឹងក្រុងលីបណាវិញ បាត់លោកលឺថាទ្រុងបានថយពីក្រុងឡាគីសតទៅហើយរួចក៏មានតំណែងលើមកដល់ទ្រុងថាទាហាការជាស្ដេចស្រុកអេ thiopi បានចេញមកច្បាំងនៅទ្រុងហើយនោះទ្រុងក៏ចាត់សាឲ្យទៅអេសេគៀដោយពាកថាកម្ពុជាកងទ័ពអាសឺឡោមពត់ទីក្រុងយេរូសាឡឹមមានលើតំណែងមកថានគរលីបណាបានលើកទព្វវាយពីខាងកន្ទុយកងទ័ពម្យ៉ាងទៀតគឺលើតំណែងថាស្ដេចនគរអេ thiopi បបញ្ជ <Christina> ូនកងទ័ពមវីខាងស <Interestingly> <Bearu> ្លាបរបស់កងទ័ពអាសើរដែរឬយ៉ាងដូច្នោះរាសັບគេក៏ដកតបចេញពីទីក្រុងយេរូសាឡឹមយ៉ាងរហ័សជាទីបំផុតប៉ុន្តែមុននឹងដកកងទ័ពគេបានបញ្ជូនចុតម៉ាយមួយច្បាប់មកថ្វាយព្រះបាទហេសេគីយ៉ាខ10និងខ13ជោឯងរកគ្នាប្រាប់ដល់ហេសេគីយ៉ាជាស្ដាច់យូដាដូចនេះថាកុំអោយព្រះរបស់ឯងដែលឯងទុកចិត្តនោះ បញ្ឆោតឯងដោយថាក្រុងយេរូសាឡិមនឹងមិនត្រូវប្រគល់ទៅក្នុងកណ្ដាប់ដៃនៃស្ដេចអាសឺនោះឡើយមើលឯងបានលឺនិយាយពីការដែលស្ដេចអាសឺបានធ្វើដល់ស្រុកទាំងប៉ុមណានហើយគឺដែលទ្រង់បានបំផ្លាញគេអូស្រលីងទៅដូច្នេះតើឯងនឹងបានរួចឬឯសារដេតទាំងប៉ុមដែលពួកអាយកោអញបានបំផ្លាញគឺពួកក្រុងកូសានក្រុងខារានក្រុងរីសេបនិងពួកកូនចៅអ៊ីដែន ដែលនៅក្រុង Thelaser តើព្រះរបស់គេបានជួយឲ្យគេរួយឬទេតើស្ដេចក្រុង Hamath ស្ដេចក្រុង Arpad និងស្ដេចក្រុង Sephavaim ក្រុង Hena និងក្រុង Eva នៅឯណាសេចក្តីដជើញនៅក្នុងจดหมายធ្វើឲ្យទាំងស្ដេច Hezekiah ទាំងមន្ត្រីរាជការមេតបមានការភិតភ័យជាខ្លាំងកន្លងមកភូមិណាស្រុកណាក្រុងណានគរណា ដែលស្ដេចអេសេបានវាយមិនដែលមាននរណាម្នាក់អាចទប់ទល់បានទេតើស្ដេចហេសេកៀត្រូវធ្វើបែបណាដើម្បីកិច្ចរួចពីកញាំដៃដៃរបស់ស្ដេចអេសេខ14ហេសេកៀក៏ទទួលសម្បត្តិនោះពីដៃរបស់ពួកទូតតានមើលរួចត្រង់យាងឡើងទៅក្នុងព្រះវិហារនៃព្រះយេហូវ៉ាលាសម្បត្តិនោះនៅចំពោះព្រះអង្គកិរិយាដែលស្ដេចអេសេបានប្រព្រឹត្តខាងលើគឺជាកិរិយាដែលត្រឹមត្រូវជាទីបំផុតព្រះជាម្ចាស់ចង់ឲ្យយើងយកតម្រាប់ តាមកិរិយាប្រព្រឹត្តរបស់ទ្រង់ស្ដេចអង្គនេះបានលាតសម្បត្តិនៅចម្ពោះពភ័ក្រព្រះជាម្ចាស់យើងត្រូវយកពងវិចបញ្ហារបស់យើងទៅលាតតដាងនៅចម្ពោះប្រណីតរបស់ព្រះជាម្ចាស់រួចហើយទูลដល់ទ្រង់នៅរឿងរាវម្ដងមួយម្ដងមួយដើម្បីបញ្ជាក់ប្រាប់ទ្រង់ថាយើងទុកចិត្តដល់ព្រះអង្គខ្ញុំតាំងទីយកបញ្ហាដែលខ្ញុំជួបប្រទេសតលាតតដាងនៅចម្ពោះប្រណីតរបស់ព្រះអង្គឆ្លើយតបនឹងកម្មវិធីវិទ្យុដែលខ្ញុំកំពុងតែបង្ហើបបង្រៀនព្រះបន្ទូលនេះ អ <Nee <Nee like hey, really? ្នកស្ដាប់ក្លះផ្ញើសម្បុតមកលើកទឹកចិត្តដល់ខ្ញុំក្លះផ្ញើសម្បុតមកសួរសំណួរឲ្យខ្ញុំបំភ្លឺបន្តែមអ្នកក្លះឆ្លើយតបដោយមឺងយាយឌីលថ្មះជាពីដែលមិនគួរប្រើក្នុងនាមជាមនុស្សជាតិឡើយខ្ញុំយកបញ្ហាទាំងនោះទៅលាតតាងនៅចំពោះព្រះជាម្ចាស់ព្រះអង្គជាអ្នកឯកទេសដែលចេះដោះស្រាយរឿងនោះជាងខ្ញុំឆ្ងាយណាស់ ព្រះបាទហេសេគីយ៉ាបានធ្វើការនោះពេញដោយប្រាជ្ញាតបិទលោកបានយកសម្បត្តិរាសັບកេទៅលាតតាងនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់សេចក្តីអធិដ្ឋានរបស់ស្តេចហេសេគីយ៉ាខ15ដល់ខ16ហើយទ្រង់អធិដ្ឋាននៅចំពោះព្រះយេហូវ៉ាថាអោព្រះយេហូវ៉ាជាព្រះនៃសាសន៍អ៊ីស្រាអែលដែលទ្រង់គង់ពីលើជេរូប៊ីនអើយគឺទ្រង់តែមួយប្រងត្រង់ដែលជាព្រះនៃអស់ទាំងសះនៅផែនដីនេះទ្រង់បានបង្កើតផ្ទៃមេឃនិងផែនដី អោព្រីយេហូវាអើយសូមត្រង់ផ្ទៀងប្រកាសស្ដាប់អោព្រីយេហូវាអើយសូមបើកប្រណីតតសូមស្ដាប់អស់ទាំង២របស់សានហេរីបដែលបានផ្ញើមកប្រគល់ដល់ត្រង់ជាព្រះដ៏មានប្រជញ្ញរស់ចោព្រះបាទហេសេគីយ៉ាទូលថ្វាយដល់ព្រះជាម្ចាស់តាមត្រង់ពីហេតុការជាក់ស្ដែងដែលមាននៅក្នុងចិត្តរបស់លោកលោកម៉ានលូធឺក៏អធិដ្ឋានដោយព្រះបាទហេសេគីយ៉ាដែរ បុគ្គលទាំងពីររូបអាចចូលទៅដល់វត្តមានរបស់ព្រះជាម្ចាស់ដោយសេចក្តីអធិដ្ឋានបែបនេះសេចក្តីអធិដ្ឋានដែលពោសពេញពីក្នុងចិត្តមានលំនាំដូចនេះថាអូព្រះអម្ចាស់តើទ្រង់ឮទូប្រង្គុំនីយាយដែរឬទេសូមស្តាប់សេចក្តីអធិដ្ឋានរបស់ទូប្រង្គុំសូមឲ្យទ្រង់បើកប្រការស្តាប់សេចក្តីអធិដ្ឋានរបស់ទូបង្គំផងនៅពេលអធិដ្ឋានតើលោកអ្នកធ្លាប់គិតថាព្រះជាម្ចាស់ស្តាប់មិនឮសេចក្តីអធិដ្ឋានរបស់លោកអ្នកដែរឬទេ ព្រះបាទហេសេគៀកំពុងឆ្លងកាត់បទពិសោធន៍នេះខ១7រកខ១8អោព្រះយេហូវ៉ាអើយស្ដេចអស្ចារ្យបានបំផ្លាញអស់ទាំងសះនឹងស្រុកគេជាប្រកបមែនក៏បានបោះចោលព្រះរបស់គេទៅក្នុងភ្លើងដែរត្បិតមិនមែនជាព្រះទេគឺជាស្នាដៃដែលមនុស្សធ្វើមកពីឈើពីថ្មវិញហើយនោះបានជាគេបំផ្លាញទៅបានសេចក្តីត្មាមានដែលរាប់សាកេនិយាយពីរូបព្រះត្រឹមត្រូវណាស់ ស្ដេចអាសឺអាចយកជាជំនះលើរូបព្រះទាំងពួងបានដោយយករូបព្រះទាំងនោះទៅដុតក្នុងភ្លើងហេតុអ្វីបានជាស្ដេចអាសឺអាចយករូបព្រះទាំងនោះទៅដុតក្នុងភ្លើងបានពីព្រោះរូបព្រះមិនមែនជាព្រះជាម្ចាស់ទេស្ដេចអាសឺមិនអាចប្រកួតប្រជែងជាមួយនឹងព្រះជាម្ចាស់បានជាដាច់ខាតទោះបីស្ដេចអង្គនេះមានកងទ័ពរាប់កោតអ្នកក៏ដោយអ្នកទទួលបរាជ័យគឺស្ដេចអាសឺ ខ19ដូច្នេះអោព្រះយេហូវ៉ាជាព្រះនៃយើងខ្ញុំអើយសូមទ្រង់ជួយសង្គ្រោះយើងខ្ញុំឲ្យរួចពីគំដាប់ដៃ kẻ ផងដើម្បីឲ្យក្រុមទាំងសាសន៍នៅផែនដីបានដឹងថាគឺទ្រង់ជាព្រះយេហូវ៉ាដែលជាព្រះតែមួយប្រងទេព្រះជាម្ចាស់ទ្រង់ឆ្លើយតបព្រះជាម្ចាស់ស្ដាប់ឮសេចក្តីអរិថានរបស់ព្រះបាទហេសេគីយ៉ាទ្រង់ឆ្លើយតបនឹងសេចក្តីអរិថានតាមរយៈហោរារបស់ទ្រង់គឺលោកអេសាយខ20 គ្រានោះអេសាយជាកូនអាម៉ូសក៏ចាត់គេឲ្យទៅឯហេសេគីយ៉ាទូលថាព្រះយេហូវ៉ាជាព្រះនៃនេសាយស្អ ල් ត្រង់មានបន្ទូលដូច្នេះសេចក្តីដែលឯងបានអธิษฐานដល់អញពីដំណើសានហេរីបជាស្ដាច់អាសើនោះអញបានយល់ព្រមហើយព្រះជាម្ចាស់មានបន្ទូលទៅកាន់ប្របាទហេសេគីយ៉ាវិញថាសេចក្តីដែលឯងបានអธิษฐานដល់អញពីដំណើសានហេរីបជាស្ដាច់អាសើនោះអញបានយល់ព្រមហើយខ21 .com 22នេះជាព្រះបន្ទូលដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលពីតាមណើរស្ដេចនោះគឺថានាងក្រមុំនៃក្រុងស៊ីយ៉ូនបានស្អប់ខ្ពើមដល់ឯងហើយបានមើលងាយដល់ឯងកូនស្រីនៃក្រុងយេរូសាឡិមបានក្រវិក្បាលដល់ឯងតើឯងបានប្រគួតហើយប្រមាថដល់អ្នកណាតើទោះនឹងអ្នកណាដែលឯងបានតម្លើងសំលេងហើយងើបភ្នែកឡើងជាខ្ពស់ដូចនេះគឺទោះនឹងព្រះដ៏បរិសុទ្ធនៃសាសអ៊ីស្រាអែលទីតា ព្រះជាម្ចាស់មានព្រះទ័យបំណងរំលាយកងទ័ពអាសឺដែលកំពុងឡោមព័ទ្ធទីក្រុងយេរូសាឡិមខ23ដល់ខ24ឯងប្រគួតនឹងព្រះម្ចាស់ដោយពួកអ្នកដែលຈັດមកនោះដោយថាអញបានឡើងទៅឲ្យកំពូលភ្នំទាំងប្រមាណដោយសាររដ្ឋេសចម្បាំងអញក៏ដល់ទីជ្រៅបំផុតនៃព្រៃលបាណូនផងអញនឹងកាប់អុសទាំងដ้ามទៅត្រៅដល់ខ្ពស់ នឹងដើមកកកដែលល្អជាងគេនៅទីនោះអញនឹងចូលទៅដល់ទីលំនូវផុតស្រុករបស់គេគឺដល់ចំការរបស់គេដែលដុះដាលដូចជាព្រៃអញបានជីកឲ្យបានផឹកទឹកនៅស្រុកដតីឲ្យអញនឹងធ្វើឲ្យអស់ទាំងតលីស្រុកអេស៊ីបរីងស្មូតទៅដោយបាតជើងអញព្រះជាម្ចាស់រំលឹកដល់បបាទហេសេគីយ៉ាអ umnut របស់ស្ដេចអាសឺនឹងត្រូវបាក់ក្នុងពេលបន្តិចទៀត ស្ដេចអាសើឧថាគ្មានភ្នំណាគ្មានទីរហោឋានាគ្មានអូរណាគ្មានស្ទឹងណាគ្មានទន្លេណាអាចបងអះដំណើរបស់ស្ដេចអង្នេះបានឡើយអ umnut បែបនេះជាអ umnut នាំមុខការហិនវិនាសកម្ពីសុភិយសិទ្ធចែងថាសក្តិដីឆ្មើងឆ្មៃឬអ umnut នាំមុខសក្តិហិនវិនាសឲ្យចិត្តព្រហើនក៏នាំឲ្យដួលចុះដែរសុភិយសិទ្ធជំពូក16ខ18 បើបុគ្គលណាម្នាក់អួតអាងពីរឿងអ្វីមួយបុគ្គលនោះកំពុងប្រគួតជាមួយនឹងព្រះដ៏មានប្រជញ្ញរូ հ ហើយជននោះនឹងត្រូវដំដូងស៊ីអាចិលេនដេកម៉ងតដប់ដីក្នុងពេលឆាប់ៗជាប្រកបពេលនេះព្រះជាម្ចាស់មានបន្ទូលទៅកាន់ប្របាទហេសេគីយ៉ាស្ដីពីសេចក្តីអនុណទរបស់ស្ដេចអាសើរព្រះជាម្ចាស់ជាអ្នកសម្ដែងវាសនាឲ្យនគរណាមួយរីកធំធ াকার នឹងរស់រួយទ <si ៅវិញត្រង់បញ្ជាអំពីដំណើនោះនៅក្នុងកូពីអេសាយចំពុក10ខ5ថាវេទនីដល់ពួកសាសអាសើដែលជាដំងនៃសេចក្តីកំហឹងរបស់អញហើយរំពាត់នៅដៃគេគឺជាសេចក្តីគន់ខ្នាញ់របស់អញខ25ដល់ខ26តើឯងមិនបានឮថាអញបានគិតជាស្រេចនិងធ្វើការទាំងប៉ុន្មាននេះតាំងពីយូរមកហើយ ប្រំទាំងចាត់ចែងតាំងពីចាស់បុរាណទីឬអីឥឡូវនេះអញបានសម្ដេចការនេះគឺបានឲ្យឯងបំផ្លាញទីក្រុងមានកំពែងឲ្យទៅជាគំនរបំណែកហេតុនោះបានជាពួកអ្នកក្រុងទាំងនោះខ្សោយកម្លាំងគេបានស្រយុទ្ធចិត្តហើយត្រឹងនៅគេក៏ដូចជាស្មៅនៅវៀលនិងពន្លោខ្ចីឲ្យដូចជាស្មៅដែលដុះនៅលើដំមូលផ្ទះនិងស្រូវដែលស្វាត់ក្រៀមមុនដែលដុះពេញកម្លាំង ស <Sess> ្ដេចអាសឺនិងកងទ័ពរបស់ទ្រង់មានការភ័យញ័រចម្រប់ពីព្រោះព្រះជាម្ចាស់បណ្ដាលឲ្យមានសេចក្តីភ័យខ្លាចក្រូបដណ្ដប់មកលើចិត្តរបស់គេគ្រប់គ្នាខ27ដល់ខ28អញដឹងគន្លែងដែលអង្គុយនិងវិលៀណាដែលឯងចិញ្ចោលក៏ស្គាល់សេចក្តីដែលឯងខំក្តៅនឹងអញដែរដោយព្រោះឯងខំនឹងអញដូច្នេះហើយដោយព្រោះសេចក្តីប្រហើនរបស់ឯងបានលឺមកដល់ទៅជាអញ នោះអញនឹងដាក់កន្លោះរបស់អញនៅចំពោះឯងនឹងដាក់បង្ខំរបស់អញនៅ bmod ឯងហើយអញនឹងញាក់ឯងឲ្យវិលទៅតាមផ្លូវដែលឯងបានមកនោះវិញព្រះជាម្ចាស់មានបន្ទូលថាអញលើកឯងធ្វើជាស្ដាច់ឲ្យគ្រប់គ្រងនៅលើផែនដីរបស់អញបើឯងអួតអាងបែបនេះអញនឹងខ្លោះរួចដឹកចេញពីដីរបស់អញបញ្ជូនទៅទីលំនៅរបស់ឯងគឺឋានរុ ពីពងសាវដាខសខ្សែទី2ចំពុក19ខ29កាលនេះនឹងបានជាទីសម្គាល់ដល់អាយរគ្នាគឺនៅឆ្នាំនេះអាយរគ្នានឹងបរិភោគផលដែលដុសឯងដល់ឆ្នាំទី2នោះនឹងបរិភោគផលដែលកើតពីនោះទៀតតែដល់ឆ្នាំទី3ត្រូវអាយរគ្នាសាបព្រោះច្រូតកាត់ហើយដាំចំការតំពាំងបាជូរួចបរិភោគពីផលទាំងនោះទៅមិនតែប៉ុណ្ណោះព្រះជាម្ចាស់មានបន្ទូលធ្វើឲ្យប្របាទហេសេគីយ៉ាមានការកក់ក្ដៅ តាំងពីពេលដែលស្ដេចសានហេរីបបញ្ជូនកងទ័ពមកឡោមព័ទ្ធទីក្រុងយេរូសាឡិមកាសិកោមិនបានចាញ់ទៅធ្វើស្រែចាំការរបស់ខ្លួនដែលស្ថិតនៅជុំវិញទីក្រុងយេរូសាឡិមទេឥឡូវនេះព្រះជាម្ចាស់សន្យាថាស្រែចាំការទាំងបាមានោះមិនចាំបាច់សាប្រុសអ្វីដែរមួរដែលដុះនៅក្នុងស្រែចាំការទាំងបាមាននឹងផ្ដល់ផលសម្រាប់ចិញ្ចឹមជីវិតពលរដ្ឋนครយូដាបានមួយឆ្នាំនិងពីរឆ្នាំផង លុះដល់ឆ្នាំទី3កសិករអាចចេញទៅធ្វើស្រែចំការសាបព្រោះជ្រូតកាត់បានយ៉ាងសកសាន្តស្ដេចសានហេរិបនឹងកងទ័ពរបស់ទ្រង់មិនឡោមព័ទ្ធទីក្រុងនឹងបំផ្លាញផលដំណាំទៀតឡើយខ30ដល់32អែសមណលនៃពួកកូនចៅយូដាដែលរស់ជីវិតគេនឹងចាក់ឫសទៅក្រោមហើយនឹងបន្តផលទៅលើត្បិតនឹងមានសមណលចែងពីក្រុងយេរូសាឡិមទៅព្រមទាំងពួកអ្នកដែលរស់ជីវិតចែងពីក្រុងស៊ីយ៉ូនដែរ សេចក្តីឧស្សាហ៍របស់ព្រះយេហូវ៉ានៃពួកពលបរិវារនឹងធ្វើការនោះហើយមនុស្សបានជាព្រះយេហូវ៉ាទុំមានបន្ទូលពីតាម្នៅស្ដេចអាសើរដូច្នេះថាគេនឹងមិនចូលមកទីក្រុងនេះឡើយក៏មិនបាញ់ប្រួនឬកាន់ខែលនៅមុខទីក្រុងនេះឬជីកสนามភួសច្បាំងនៅទីនេះដែរហើយរ៉ាអេសាយបានទូទាយយ៉ាងខ្លាហានជាទីបំផុតលោកអាចធ្វើការនោះបានពីព្រោះបົດតនីយនេះគឺជាព្រះបន្ទូលរបស់ព្រះ នៅក្នុងពេលハラエサイផ្សាយព្រះបន្ទូលរបស់ព្រះមនុស្សភាគច្រើននៅក្នុងទីក្រុងយេរូសាឡឹមមិនជឿថារឿងនោះកើតឡើងជាពិតទេសូមយើងពិចារណាពីบทទំនាយខ្លះៗចុះលោកទាយទំនាយមួយថានាងព្រហ្មចារីមួយរូបនឹងប្រសូតបានបុត្រាមួយបណ្ដាជនពិតជាសួរថាハラエサイតើកាលណាទៅរឿងនោះកើតឡើងរឿងនោះកើតឡើង700ឆ្នាំក្រោយមកទៀត អ <mile> ្នករស់នៅទីក្រុងយេរូសាឡិមមិនបានឃើញបតនីនេះកើតចេញជារូបរាងឡើងទេប៉ុន្តែមានបតនីមួយយ៉ាងទៀតដែលហោរាអេសាយបានទាយពីហេតុការណ៍ដែលនឹងកើតឡើងក្នុងទីក្រុងយេរូសាឡិមនាពេលដ៏ខ្លីខាងមុខនេះនៅក្នុងពេលនេះកងទ័ពអាសើកំពុងឡោមព័ទ្ធទីក្រុងយេរូសាឡិមយ៉ាងមានเดដាស់ព្រះជាម្ចាស់មានបន្ទូលតាមរយៈហោរាអេសាយថាពួកកងទ័ពដ៏មានអំណាចទាំងនោះមិនអាចវាយរំលំទីក្រុងយេរូសាឡិមបានឡើយ មិនតែប៉ុណ្ណោះគ្មានព្រួយណាមួយហើរចូលទីក្រុងយេរូសាឡឹមដែរឥឡូវសូមលោកអ្នកពិចារណាបទទំនាយនេះចុះកងទ័ពដែលឡោមព័ទ្ធទីក្រុងយេរូសាឡឹមទាំងអស់មាន1,085,000អ្នកនៅក្នុងចំណោមកងទ័ពទាំងនោះបើមានតេហ៊ានណាមួយរពឹសដៃបាញ់ព្រួយចូលទីក្រុងយេរូសាឡឹមហោរាអេសាយត្រូវគេរាប់ថាមិនមែនជាហោរាដែលមកពីព្រះជាម្ចាស់ទេ បົດតនីយនោះចេញពីបបោមត់របស់ហូរ៉ាអេសាយនៅពេលដែលកងទ័ពចំនួន1.85000អ្នកឡាវពត់ទីក្រុងយេរូសាឡឹមគេមិនឃើញមានព្រួយណាមួយបាញ់ចូលទីក្រុងយេរូសាឡឹមសោះតែម្ដងបົດតនីយរបស់ហូរ៉ាអេសាយទាយត្រូវអែតខចោះត្បិតគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់បົດតនីយនោះទាយត្រូវក្នុងស្ថានភាពបច្ចុប្បន្នក៏ដូចជាស្ថានភាពដែលនឹងកើតឡើងនៅក្នុងគ្រាអនាគត ដល់វិញអនឡាញនេះពេលខាងមុខតាហេតអវេបានជាព្រះជាម្ចាស់ជួយរំដោះទីក្រុងយេរូសាឡឹមពីព្រោះមានមូលហេតុពីរយ៉ាងគឺខ34ត្បិតអាញ់នឹងការពៀរក្រុងនេះរក្សាទុកសម្រាប់ខ្លួនអាញ់គឺដោយយូដល់ដាវីតជាអ្នកបម្រើអាញ់ផងទី1ប្រងរំដោះទីក្រុងយេរូសាឡឹមនៅក្នុងពេលនេះគឺសម្រាប់ប្រនាមត្រង់ប្រងយុពតេយទុកដាក់ការពៀរគេឈ្មោះត្រង់ណា ទ្រង់មិនចែករំលែកសេរីល្អរបស់ទ្រង់ជាមួយរូបព្រះណារិទ្ធជនណាម្នាក់ឡើយទី2គឺដល់យុលដល់ដាវីតជាអ្នកបម្រើទ្រង់ទ្រង់ស្រឡាញ់ស្ដេចដាវីតទ្រង់ធ្វើការគ្រប់បែបយ៉ាងដល់យុលដល់នាមស្ដេចដាវីតនៅក្នុងចំណោមពូជពងរបស់ប្របាទដាវីតមានបុត្រាមួយអង្គបានប្រសូតមកតាមរយៈនាងនេរីព្រមអាចារីប្រអង្មាននាមថាប្រអង្អាចារ្យយេស៊ូគ្រីស្ទ ទ្រង់គឺជាព្រះមួយអង្គដែលជាអ្នកសង្គ្រោះដល់មនុស្សមានបាបណាដែលជឿដល់ព្រះអង្គទ្រង់សង្គ្រោះដល់មនុស្សលោកដោយយល់ដល់ព្រះនាមរបស់ព្រះអង្ម្ចាស់យេស៊ូគ្រីស្ទនៅពេលដែលអ្នកជឿអธิษฐานសុំអ្វីអ្វីដល់ព្រះវរបិតាក្នុងនាមព្រះយេស៊ូព្រះអង្គឆ្លើយតបមកកាន់អ្នកជឿនោះវិញដោយយល់ដល់ព្រះនាមព្រះគ្រីស្ទដែរខ35ដូច្នេះនៅពេលយប់នោះ ទេវតានៃព្រះយេហូវ៉ាក៏ចេញទៅប្រហារទីបន្ទោបរបស់ពួកសាសន៍អាសើរສຳລັບមនុស្សអស់1.85000អ្នកបានជាកាលគេក្រោកពីព្រឹកឡើងនោះឃើញមនុស្សទាំងនោះសតតែខ្មោចស្លាប់ទាំងអស់បានជាកាលគេក្រោកពីព្រឹកឡើងនោះឃើញមនុស្សទាំងនោះសតតែខ្មោចស្លាប់ទាំងអស់ព្រឹកនេះគេមិនឃើញមានកងតបទៀតទេហេតុអ្វីពីព្រោះកងតបទាំងអស់ស្លាប់អស់ហើយ Hallelujah មានគេធ្វើគុតស្ដាច់សានហេរិបកល36ដល់37ហេតុនោះសានហេរិបជាស្ដាច់អាសើកលត្រឡប់តអាស្រ័យនៅឯក្រុងនីនីវេវិញរួចក៏ត្រងកំពុងតែថ្វាយបង្គំនៅក្នុងព្រះវិហាររបស់ព្រះនីសរុកជាព្រះនៃត្រងនោះអារាម៉ាឡេកនិងសារេសឺជាបុត្រត្រង បានធ្វើក្បត់ត្រង់ដោយដាវហើយរត់រ uit ទៅឯស្រុកអារ៉ារ៉ាតូវនោះអេសាហាដោនជាព្រះវិបុត្រាក៏ឡើងសោយរាជជំនួសបិតាបុត្រាពីររូបរបស់ស្ដេចសានហេរីបបានចូលមកធ្វើក្បត់ត្រង់ទៅដូច្នេះបតតនីតាមបាមានដាលហោរ៉ាបានរៀបពីដំណើស្ដេចអាសើបានសម្រេចជិញជារូបរាងនៅក្នុងថ្ងៃនេះតែម្ដងជាងសិក្សាសិក្សាកម្ពីពុម្ពសាវដាស័កស័យទី2ត្រឹមនេះសិនចុះ តំរំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នាដើរជាមួយនឹងព្រះពិតជាប្រតិះនឹងព្រះយេស៊ូជាមនខាន